សួស្តីថ្ងៃនេះខ្ញុំមានពីរវិធីបំពងមាន់ជាមួយនឹងទឹកម្ទេសក្លុកមួយទឹកម្ទេសមានមាន់យើងយកមាន់កសិកម្មវាឆាប់ឆ្អិនមាន់យើងកាត់វាកង់កង់វាកាត់វាជាដុំជាដុំមកមុំកាត់វាដុំមកមុំចឹងទៅហើយមានម្សៅមីគ្រឿងក្លុកម្ទេសមានកូឈីចាំងអាម្សៅទឹកម្ទេសកូរ៉េកូឈីចាំងម្ទេសគីមឈីអំបិលស្ករសទឹកស៊ីអ៊ីវស្រាសទឹកខ្ទឹមសខ្ញីហើយនឹងពងមាន់ដំបងយើងឈូសខ្ទឹមបានមាន់ច្រើនមាន់មួយគីឡូអីយើងដាក់ខ្ទឹមមួយដុំដល់មួយក៏5កំពឹសទៅអូមាន់មួយក្រប ឈើខ្ញីឯខ្ទឹមសអ៊ុយឈាមតៃបាត់ឈុំញ៉ាំទៅអូយឡើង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 យើងឈូសហើយដាក់ចូលក្នុងទឹកតមកឈូសខ្ញីអាយ
ីបើអត់មានប្រក្រាប់ឈូយើងកិនវាក៏បានតែមួយចាក់វាមកដាក់ស្រាសពីរក្រៀដាក់ស្អៀវមកស្ពីក្រាំអំបិលមកចំរក្រៀកាហ្វេកោសកន្លះស្លាបព្រាញ៉ាំបាយរបស់ខ្ញុំគាត់ជឿមិនចាំមិនចោលទេញ៉ាំចោលគាត់ទេអាចាំគាត់ញ៉ាំអូខ្លាំងអញទៅយកទៅបានខោតបមកយើងដាក់ម្សៅពីវេយើងកោវាឲ្យសាប យើងកោវាឲ្យសាប់ហើយយើងដាក់សាច់មាន់ផ្លាស តមកយើងឈុំវាឲ្យសោះហើយយើងប្រឡាក់មួយម្សៅពណ៌ម្សៅណាដាក់ប្រេងឲ្យដៅមួយទៅអាសាច់យើងប្រឡាក់ម្សៅមួយហ្នឹង
យើងពងវាស្រួយតោះមកយើងចាប់ដាំធ្វើគ្រឿងគ្រឿងទឹកម្ទេសដើម្បីក្លុកមួយមាន់ពងយើងដាក់ទឹកម្ទេស2ស្លាបព្រាទៅទឹកគីក្លាសទឹកក្លាសទឹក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 មួយស្លាបព្រាក្លាសទឹកសក្លាសស្លាបព្រានៅព្រៃកលាព្រៃព្រៃណងោមួយកាប់ព្រៃតបមកយើងដាក់ទឹកចូលចានចូលវាស្បហើយតែយើងយកវាទៅឆាចាប់មកយើងត្រងសាច់តាមកូនឆ្អឹងខ្ញុំឆាគ្រឿងមីនឹងឲ្យក្តៅហើយពុះចាំយើងដាក់មាន់ចូលក្រឡុកហើយយើងដាក់
នឹងកងក្រឡុកទឹកនេះទេអរគុណចា៎